ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាអ្នកល្អពេចហើយលោកបែនជនជាតិអាមេរិកអ្នកអភិរក្សសត្វព្រៃនិងព្រៃឈើនៅតំបន់ភ្នំថ្នោតបាទភ្នំពកព្រះវិហារតោះស្ដាប់ការបកស្រាយរបស់គាត់ទាំងអស់គ្នាបាទប្រិយមិត្តរបស់យើងបាទលោកបែនបានចំណាយពេលជិត30ឆ្នាំហើយបាទនៅលើភ្នំថ្នោតបាទដែលជាតំបន់ដាច់ស្រយាលមួយកន្លែងបាទដែលលោកបានស្រឡាញ់ធម្មជាតិនៅក្នុងប្រទេសកម្ពុជាបាទធ្លាប់ស្របពេលដែលលោកបាទអញ្ជើញមកទស្សនាក៏ដូចជាបាទមកបាទទេសចរកាលជី30ឆ្នាំមុននៅពេលដែលលោកចាប់ចិត្តក៏ដូចជាស្រឡាញ់នៅបាទតំបន់ភ្នំថ្នោតបាទក៏ដូចជាទេសភាពនឹងធម្មជាតិបាទព្រឹកព្រៃនៃដ៏ស្រស់ត្រកាលរបស់កម្ពុជាលោកសម្រេចចិត្តបាទមករស់នៅប្រទេសកម្ពុជាដោយលក់ផ្ទះលក់សម្បែងព្រមទាំងនាំប្រពន្ធកូនរបស់លោកបាទមករស់នៅក្នុងតំបន់ភ្នំថ្នោតបាទគឺជាតំបន់ព្រៃឈើក្រាស់ហើយមានសត្វព្រៃស្ទើរតែគ្រប់ប្រភេទនៅក្នុងនោះផងដែរក៏មានបុគ្គលមួយចំនួនបាទគឺជាបុគ្គលឆ្លៀតនេះឱកាសនិយមបាទតែងតែកាប់ព្រៃឈើដើម្បីយកទៅធ្វើមានធ្វើបានក្នុងក្រុមគ្រួសាររបស់ខ្លួនហើយនៅពេលនេះដោយសេចក្តីស្រឡាញ់បាទលោកបែនបានចំណាយពេលវេលាក៏ដូចជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនបាទបានការពារអភិរក្សព្រៃឈើនិងសត្វព្រៃទាំងនោះប៉ុន្តែបាទនៅពេលថ្មីថ្មីលោកចាប់បានរណាបាទរណាកងបាទរងស្នើយ៉ាងច្រើនព្រមទាំងបាទសន្ទូចបាទសន្ទូចចាប់សត្វព្រៃនិងអន្តៈសត្វព្រៃជាច្រើនបាទដែលលោកជោគមកទុកនៅក្នុងការរៀបរាប់របស់លោកពិតជាគួរឲ្យអាណិតមែនទែនបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ពលរដ្ឋខ្មែរមួយចំនួនធំពិតជាបានស្គាល់ច្បាស់ជាជាមិនខានទេលោកបែនបានរស់នៅក្នុងប្រទេសកម្ពុជាជាង25ឆ្នាំហើយបាទជាមួយនឹងគ្រួសារនិងការលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីបុព្វហេតុការពារនិងអភិរក្សធនធានព្រៃឈើនិងសត្វព្រៃនៅក្នុងដែនជម្រកសត្វព្រៃភ្នំថ្នោតបាទកំពកបាននៅក្នុងខេត្តព្រះវិហារព្រោះតែក្តីស្រឡាញ់ព្រៃឈើបាននឹងសត្វព្រៃនៅប្រទេសកម្ពុជាយើងបាទខ្លាំងពេកលោកបានប្រាប់បាទតាមរយៈលោកតាន់គឹមសួរថាបាទគាត់មិនអាចបោះបង់បានទេគាត់សូមផ្ញើឆ្អឹងស្រុកខ្មែរហើយចំណែកឯនៅមុននេះបន្តិចនៅថ្ងៃទី12ខែកុម្ភៈបាទឆ្នាំ2020គេប្រទះឃើញ Facebook Page បាទមួយឈ្មោះថា SS Media TV បានបង្ហោះវីដេអូរបស់លោកបែនដែលបានរៀបរាប់អំពីរឿងរ៉ាវខ្លះៗបាទដែលលោកបានជួបប្រទះកន្លងមកបាទនៅក្នុងនោះផងដែរបាទលោកបានជួបប្រទះបាទសិតតែជាពលរដ្ឋបាទរបស់កម្ពុជាយើងដែលបានចូលទៅកាប់ព្រៃមានទាំងគោយន្តនិងរថយន្តផ្សេងៗបាទនឹងគោយន្តកន្ត្រៃយ៉ាងច្រើនក៏ផងដែរហើយនៅក្នុងការអភិរក្សក៏ដូចជាការហាមឃាត់ពួកគេពិតជាមានការលំបាកខ្លាំងណាស់បាទរហូតដល់នៅពេលថ្មីថ្មីនេះបាទអាជ្ញាធរមិនសូវមានការយកចិត្តទុកដាក់ចំពោះបញ្ហានេះនោះទេបាទប៉ុន្តែលោកបែនបាននៅតែខិតខំប្រឹងប្រែងបាទតាមកម្លាំងកាយកម្លាំងចិត្តដែលគាត់មានទោះបីជាលំបាកប៉ុណ្ណាក៏ដោយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរព